นังไทยไทบยาการกีไทยบาติจิตจูบจมุยดังไอรอมไพสผ่านบาสมัญญาสมรภูมิเพลิดสันสมองคุณละปีไอเลนี่ดอทไงที่3สัมเมษาปราสมาร์ทโมบายหนึ่งซิมการ์ดสตาร์เซลเตือนมนุษย์จิตที่สลายในระบบเนี่ยในดอกตั้มปีโปรเตสตั้งแต่ตั้มปีเซนปนกนงมวยนาทีโปรเตสกันตะจานดำไล่กันแต่ประสาสมาร์ทโมบายชีวิตดอฉลาดไวหัดเอาไว้ตรีจริงๆระเบียงทำมาปูกำจัดอังเกย์หนึ่งสับต้นระลงสลอสแอนขยมอาตะตัวบานแตงปีเจียมวยเคลียเคลียร์รู้มันโจขณีระเบียงท่ามปุลกำจัดองแก่หนึ่งสารเทศแกรมออฟเชียบานสอบช่วยไทยบำปอนสบายกบาลมาหน่อยมีนองแก่เพื่อไอสอบต้นระลงเชียงบนบุญดองไอเล่นนี้เนี่ยไอแต่ตัวบานเต็มอ๋อสักมีนองแก่หนึ่งต้นระลงเชียงบนบุญดองไอเล่นนี้ลูกเนี่ยไอชนะประสบใบปอนดอลลาร์ปีกำปีที่ไม่สั้นกรอนตะตุ้ยตีท่าตาจำง่ายพลายปิดนุ่มปิงตะแคบประสายนุ่มประหารปีร้อยสามสิบกิโลเมตรรถจนอีซอยซอยอีเมย์ซีเบรกออกประมาณลิตรฟอร์ดมีลำอัดสมตำแหน่งตำรงกรมหุ่นเคแคมโบเดียอ่ะมีระบอนมาโตเตี้ยมอโต30ระบอนตู้รถตัว440ระบอนนึ่งระบอนประลิ้นจีจานเตี้ยสมมาเป็นชมูอาศัยฐานเลขตู้รถสามดักครองกับรถดอกบาร์โซวิสกี้หายยึดตระดักครองทงชนะแต่ในจิตเตี้ยลูกแน่บังพอดบาร์โซวิสกี้อาจกำบังในรูจีนซูซูกิสมาร์ทฟรีซูซูกิสมาร์ทฟรีเลือกวิธีในชีวิตอันใดตั้งกาก่อนลองกรมองสั่งทั่วพาชองจงจำจองมันในชีวิตเรียบสู้ก้นขึ้นมาบ้านเตอร์บลองเต้ทั้งไงนี่วิ่งประหารจีมีนังเกย์ซีทมันหายลูกใส่ปลาทำดอกทมันใหญ่ได้อายทำดอกทมันขโมยมาโมยหน้าก็บ้านจ้าทำดอกทมันต่างอ้อโดยขณีมันเต้มันโดยขณีเต้ดำใบกาพีนังเกย์ซีทมันเตยเชื่อเรื่องทำดอกทมันดับซัมปีพลอร้ายหรือปลาคอลเกตโดยขยมไดมิ้นรูปมันดีควิดก้าวส้มนังพลอร้ายดำใบกาพีนังเกย์ซีทมันหนึ่งเผื่อทมันยังม้วนจับปีเป็นในเตยปลายแต่คอลเกตคอลเกตกาพีนังเกย์ซีทมันอย่างเป็นปลอดสัตว์เพียบคอลเกตทำดอกทมันเล็กมวยแต่ต้นแปดเพื่อจราบานแน่นอนไทยกบามปอซอบรรทุอักระระมอบรรทุอักระเวิลมกไทยกบามปอกระห้องบรรทุอักระชื่อสัตดมไทยกบามผลิตภัณฑ์คุณภาพปัวปีประเทศสังหะบรีไทยกบามบรรทุอักระชื่อจกรวยบานครบกันแหล่งสันทากีมากายพนมปิงสันทากีนำโพชินีทานมากายพนมปิงเมียนจดลายพิเศษมาปีเพริ่ยสันทากีมากายพนมปิงยึดชมจับปลาบำราจูนมาไพ่บนเมาสันทากีมันตกทอมตุเลียหนังเครื่องสังหารมกับเนื้อตัวมือมีกระไลฮัตปรานสติมโซนาเมียนฟรีไวไฟครบบรรทุกเก่งหนังโพชินีทานมีแต่ตัวริบจำปีจบเลี้ยงเซ็งเซ็งโพชินีทานมีบำราจูนอาหารเปลือกง่ายตรองนึ่งเลยอีกอาหารเปลือกฟรีจูนกาแฟตึกดอกกูตึกเกาะอาศัยทานไปโดยหอกสับกระไบลันตึกตัวสไลสังกัดบังเกงกองใบนำมาจุนดอยสมาร์ทโมบาลเคลียสอกเขมิ้นองเกนงต้นระลงจิ๋มบุญดองซูซูกิสมาร์ทวีซีรีส์ทำไมปีป้อนดับมุยมาสร้างมอดหอยป๊อปทีนแคร์
រថយន្តដែលស៊ីប្រេងតិចជាងគេ Easy D-Make បារ៉ូសូវីស្គីនិមិត្តសញ្ញាបញ្ជាក់ពីគុណភាពក្លិនក្រអូប្រហើររសជាតិស្រាលស្រទន់ញ៉ាំហើយមិនឈឺក្បាលវត្ថុធាតុដើមនាំចូលពីបរទេសបារ៉ូសូវីស្គីអាកំបាំងនៃរសជាតិសាប៊ូប្រថុយប្រូផូលីសដើម្បីស្បែកមានសុខភាពល្អគ្រប់ក្រុមគ្រួសារស៊ីម៉ង់អូតនិមិត្តសញ្ញាបញ្ជាក់ពីគុណភាពNippon Pen ធ្វើឲ្យមានសោភ័ណភាពគ្រប់ទីកន្លែងដៃតាតាជំរុញដល់ល្អបំផុតដើម្បីគ្រឹះដល់រឹងមាំខ្មែរវីស្គី31មាសវីស្គីប្រទេសខ្ញុំបាទប្រិយមិត្តទស្សនិកជនបាទមុននឹងបន្តនៅក្នុងវគ្គនេះក៏សូមជូននីតិនេះទៅកញ្ញាធនាដើម្បីនឹងបង្ហាញអំពីទិដ្ឋភាពចរាចរណ៍នៅក្នុងរាជធានីភ្នំពេញដែលមានចំនួន5ចំណុចដូចតទៅបាទចាទស្សនិកជនសូមទស្សនានៅទិដ្ឋភាពចរាចរណ៍ទាំង5ចំណុចដូចតទៅចាចានេះគឺជាទិដ្ឋភាពនៅលើស្ពានអាកាសក្បាលថ្នល់ក៏ដូចជាផ្នែកខាងក្រោមស្ពានផងដែរយើងក៏សម្គាល់ឃើញថាស្ថានភាពនៃការបើកបរនោះមិនសូវជាមានស្ថានភាពមមាញឹកខ្លាំងប៉ុន្មានទេចាគឺអាចធ្វើដំណើរបានយ៉ាងងាយស្រួលសូមបន្តទៅ4ចំណុចផ្សេងទៀតចាវេលាថ្មនេះគឺម៉ោង 7:49 នាទីហើយនៅក្នុងបន្ទប់ផ្សាយរបស់យើងសម្រាប់ទាំង4ចំណុចគឺយើងមានផ្នែកខាងលើដែលមានវិធ័យព្រះស៊ីសវត្តគឺមានស្ថានភាពមមាញឹកខ្លាំងខុសពីសពមួយដងចំណែកឯមហាវិថីព្រះមនីវងក៏មកមានញឹកគួរសមដែរចាហើយចំណែកមហាវិថីពីរខាងក្រោមដែលមានមហាវិថីម៉ៅសិទុងរួមជាមួយនឹងមហាវិថីសពន់រុស្ស៊ីគឺមានស្ថានភាពមមាញឹកខ្លាំងតែម្ដងដោយមានស្ថានភាពរថយន្តនិងម៉ូតូច្រើនមែនទែនចាសូមអរគុណចំពោះ EasyCom ដែលបានឧបត្ថម្ភនៅទិដ្ឋភាពចរាចរណ៍ទាំង5ចំណុចនេះបាទអរគុណកញ្ញាធនាបាទប្រិមិត្តទូទាំងជួននៅព្រឹកនេះយើងបានគោរពអញ្ជើញអៃដាមផៃសិផានអៃដាមជារដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីហើយក៏ជាអ្នកនាំពាក្យនៅក្នុងទីស្តីការគណៈរដ្ឋមន្ត្រីថ្ងៃនេះអៃដាមមកជម្រាបជូនកម្មវិធីរបស់យើងបាទអពីររឿងបាទរឿងទី1គឺរឿងច្បាប់អំពើពុករលួយបាទហ្នឹងក៏សំខាន់ដែរបាទនឹងរឿងទី2ឆ្លៀតនឹងបើមានពេលយើងនឹងជម្រាបសួរអំពីរឿងថៃ7អ្នកហ្នឹងវាអាចធ្វើឲ្យប៉ះពាល់ដល់សម្ព័ន្ធភាពរវាងចំណងមិត្តភាពរវាងប្រទេសយើងទាំងពីរកម្ពុជាថៃដែរឬក៏យ៉ាងណាបាទអៃដាមបានជួយមកដល់ហើយបាទសូមជម្រាបសួរអៃដាមបាទសូមជម្រាបសួរអៃដាមចា៎បាទអៃដាមឥឡូវយើងយករឿងនេះមុនទៅរឿងច្បាប់អំពើពុករលួយពីព្រោះព្រឹកមិញនេះខ្ញុំបានស្ដាប់ដែរនៅតាមវិទ្យុបរទេសនិយាយភាសាខ្មែរបានរិះគន់ពីច្បាប់អំពើពុករលួយរបស់ខ្មែរយើងនេះសំខាន់បំផុតគឺរឿងការប្រកាសទ្រព្យសម្បត្តិប្រកាសទ្រព្យសម្បត្តិពីព្រោះថាប្រសិនបើដើម្បីនឹងឲ្យមានគេហៅថាការត្រួតពិនិត្យនឹងឲ្យដឹងឮក្នុងរឿងដែលថាអ្នកណាពុករលួយមិនពុករលួយមាននៅពេលដែលមកធ្វើរដ្ឋមន្ត្រីទៅបានមានបានខុសពីមុនដែលទ្រព្យមានតែឡានតែមួយដល់ធ្វើរដ្ឋមន្ត្រីមានឡាន3 4អីចឹងហើយគេថាការប្រកាសទ្រព្យសម្បត្តិដោយសម្ងាត់នឹងគឺវាមិនត្រង់ស្វារង់ហើយវាធ្វើឲ្យគេហៅថាប្រជាជននឹងពិបាកវិនិច្ឆ័យសន្និដ្ឋានអីចឹងទៅថាមិនគប្បីហៅថាប្រកាសទ្រព្យសម្បត្តិដោយសម្ងាត់ទេឲ្យចំហវិញអានេះគឺអៃដាមយល់ឃើញយ៉ាងម៉េចបាទដែរខ្ញុំក៏បានស្ដាប់ដែរវិទ្យុដែលផ្សាយជាកាមេរ៉ាភាសាមកពីខាងក្រៅហ្នឹងគឺគ្មានអ្វីក្រៅបំណងអំពីការវាយប្រហារទៅលើច្បាប់និងវាយប្រហារទៅលើថ្នាក់ដឹកនាំដែលថ្នាក់ដឹកនាំខំប្រឹងប្រែងឆ័យគ្រប់កលតិសៈនឹងគ្រប់មជ្ឈបាយដើម្បីប្រឆាំងនឹងកាត់បន្ថយឬក៏ឯបំផ្លាញឲ្យអស់ពីអំពើពុករលួយចាក់ចេញពីសង្គមខ្មែរមិនមែនតែនៅក្នុងឯសង្គមរដ្ឋាភិបាលទេគឺទាំងសង្គមតែឯមហាជនក៏ដូចជាដែលគេហៅថា NGO ក៏ដូចជានៅក្នុងឯសង្គមពាណិជ្ជកម្មអាការគួរតែបានការលើកទឹកចិត្តហើយនឹងការជួយជុំជ្រែងក្នុងការអភិវឌ្ឍដែលរាជរដ្ឋាភិបាលមាននិន្នាការរាជរដ្ឋាភិបាលមានអេតយ៉ាបតក្នុងការប្រឆាំងនឹងអំពើពុករលួយអ្វីដែលគេបាននិយាយថាតើអង្គការប្រកាសទ្រព្យសម្បត្តិនោះគឺវាអត់អាចអត់បានធ្វើទីជាចំហហើយมันជាសាធារណៈយើងសួរបញ្ជាក់ទៅវិញថាតើប្រទេសណាមួយដែលធ្វើចំហជាសាធារណៈគឺអត់មានទេសម្បិសហរដ្ឋអាមេរិកក៏អត់មានដែរគឺយើងត្រូវប្រកាសចូលទៅដល់ដែរគេហៅ IRS ឬក៏ International Revenue Services ឬជាក្រុមប្រមូលពន្ធដារហ្នឹងគឺយើងប្រកាសលិខិតណាដែលយើងមានការបដិងផ្ដោឬលិខិតណាដែលគេពិនិត្យមើលថាឯធនធានរបស់ខ្លួនហើយការឡើងមិនប្រក្រតីហ្នឹងបានគេចាប់ផ្ដើមធ្វើឯធ្វើការតាមដានពិនិត្យហើយនៅប្រទេសថៃឬក៏ប្រទេសដែលជុំវិញរបស់ខ្លួនយើងគ្មានប្រទេសណាមួយដែលប្រកាសជាសាធារណៈឬជាចំហទេក៏ប៉ុន្តែគេប្រកាសទៅអង្គភាពណាមួយដែលទទួលខុសត្រូវក្នុងការប្រឆាំងនឹងអំពើពុករលួយដូច្នេះអ្វីដែលជាលើកការនិយាយមកនេះគាត់ជាការវាប្រហា
អង្គជាការលើកព័ត៌មានមួយព័ត៌មានមិនចំពិតនៃបំណងនៃការប្រឆាំងនឹងអំពើពុករលួយហើយគេនៅក្នុងនឹងគេនិយាយថាការច្បាប់ប្រឆាំងអំពើពុករលួយនឹងវាមិនមែនជាច្បាប់ដែលមានចង្គូមក្នុងការប្រឆាំងនឹងអំពើពុករលួយដែរសូមជម្រាបទៅវិញគឺរាជរដ្ឋាភិបាលដែលដឹកនាំដោយសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននឹងគឺមិនមែនចាត់ទុកច្បាប់នេះជាច្បាប់ជាចង្គូមឬប្រឆាំងនឹងមហាជនទេរាជសត្រូវជាមួយមហាជនទេគឺជាច្បាប់នេះដែលតំណាងនៅសិលធម៌តំណាងនៅសេចក្តីបញ្ញាចិត្តដើរចេញពីអំពើពុករលួយទាំងអស់គ្នាគ្មានអ្នកណាមួយដែលជាជនរងគ្រោះនៅក្នុងការចូលរួមក្នុងការកិច្ចការប្រឆាំងនឹងអំពើពុករលួយសូម្បីតែអ្នកប្រព្រឹត្តនឹងអំពើពុករលួយច្បាប់នេះក៏ឲ្យឱកាសច្រើនក្នុងការដើរចេញពីអំពើពុករលួយដែលយើងយកគំនិតថាសក្តិសមរមណីនៅរួមរស់នៅជាមួយគ្នាមិនថាអ្នកនងយ៉ាងម៉េចអានេះយើងធ្វើស្ថិតនៅក្នុងវប្បធម៌របស់កម្ពុជាដែលជាអ្នកពុទ្ធសាសនិកជនពុទ្ធសាសនាជាការសងសឹកមិនការមិនមែនជាការសងសឹកទេអានេះឲ្យអ្នកបលទីនឹងឲ្យយល់ពីខ្មែរច្បាស់លាស់ហើយយើងស្គាល់ថាទាំងអស់គ្នាលើពិភពលោកយល់ឃើញថាអំពើពុករលួយអាក្រក់ណាស់ក៏ប៉ុន្តែស្រុកដែលមានសមត្ថភាពក្នុងការប្រឆាំងអំពើពុករលួយយើងឃើញនៅសហរដ្ឋអាមេរិកនឹងមានអំពើការដែលអំពើពុករលួយមានរាប់ពាន់ករណីតែពីមួយឆ្នាំហើយសំបីតែវិបត្តិនៃអំពើហេរញ្ញវត្ថុពិភពលោកដោយសារពីអំពើពុករលួយដែលកើតមាននៅក្នុងស្ថាប័នឯកជនក៏ដូចជានៅក្នុងស្ថាប័នរដ្ឋនេះឯងដូច្នេះអ្វីដែលយើងចង់បានរាជរដ្ឋាភិបាលចង់បានគឺចង់បាននៅអ្នកដែលបានប្រព្រឹត្តអំពើពុករលួយដែរចឹងហើយនឹងបញ្ចប់នៅការដែលធ្វើអ្វីដែលថាចាត់ទុកថាជាអំពើពុករលួយដែលបានដាក់ឯជនបង្គោលឬក្រុមបង្គោលតាមស្ថាប័ននៃក្រសួងនីមួយៗរហូតដល់ថ្នាក់ខេត្តថ្នាក់ស្រុកនេះឯងនេះជាកតបកិច្ចនេះហើយជាការបំណងល្អរបស់រាជរដ្ឋាភិបាលដែលខំប្រឹងប្រឆាំងនឹងអំពើពុករលួយមិនមែនថាច្បាប់អំពើពុករលួយនេះគឺលើកឡើងតែអំពីការវាយប្រហារពីសំណាក់អ្នកជនដទៃទេគួរតែចូលរួមក្នុងការលើកទឹកចិត្តហើយចំណែកទី2ទៀតក្រៅពីថាការប្រកាសទ្រព្យសម្បត្តិមិនឲ្យមានជាសាធារណៈយើងដឹងហើយថាលោកឆាយាលោកប្រធានក៏ដូចជាដែរកញ្ញាបានដឹងហើយគ្រាន់តែអំណោយរបស់យើងជូនទៅដល់ជនរងគ្រោះនៅកោះពេជ្រយើងឃើញថាមានការឲ្យព្រោះប្រសាសន៍រោគប្លន់រោគធ្វើឲ្យមានថាបាត់បង់នៅឯអេសន្តិសុខរបស់ប្រជាពលរដ្ឋដែលមានលុយនឹងឯងតែស្អីដូច្នេះអ្នកនោះអត់ស្គាល់រាជនាចក្រកម្ពុជាច្បាស់លាស់ទេការច្បាប់ប្រឆាំងអំពើពុករលួយនេះគឺការចូលរួមដើម្បីប្រឆាំងអំពើពុករលួយជាសិលធម៌ហើយនឹងសក្តិសមរមណីជាមួយនឹងការប្រឆាំងអំពើពុករលួយដូចជាពិតព្រឹកមិញនេះបានធ្វើការវាយប្រហារចំថាទៅលើអិសរាជជនដែលខំប្រឹងប្រែងណាស់ក្នុងការប្រឆាំងអំពើពុករលួយបង្កើតអិយាបតហេបង្កើតឲ្យមានសកម្មភាពក្នុងការប្រឆាំងអំពើពុករលួយដូច្នេះខ្ញុំសូមច្រានចោលទាំងស្រុងហើយជាអំពើអសិលធម៌ហើយមិនមែនជាដៃគូក្នុងការប្រឆាំងនឹងអំពើពុករលួយហើយនៅក្នុងឆ្នាំនេះយើងឃើញថាជាឆ្នាំមួយប្រជែងហើយការចាប់ផ្ដើមក្នុងការប្រឆាំងនឹងអំពើពុករលួយដែលជាអិរិយាបថរបស់រាជរដ្ឋាភិបាលដឹកនាំដោយសម្តេចអគ្គមហាសេនាបតីលោកជូហ៊ុនសែនគឺយើងចាត់ចែងឲ្យមន្ត្រីរាប់ម៉ឺនរាប់សែនអ្នកក្នុងការប្រកាសឲ្យទ្រព្យសម្បត្តិរបស់ខ្លួនអានេះជាការចាប់ផ្ដើមដូច្នេះគួរតែឲ្យលើកទឹកចិត្តជួយជួយគួរតែចូលរួមក្នុងការអភិវឌ្ឍនៃការងារប្រឆាំងអំពើពុករលួយបាទវាមកពីពាក្យដែរទេអាយដំពាក្យប្រឆាំងអំពើពាក្យថាប្រឆាំងនឹងទាល់តែអូស៊ីសាច់ហត់ឈាមគ្នាឬមួយក៏ទាល់តែធ្វើឲ្យវាខ្លាំងខ្លាំងធ្វើឲ្យវាបែកមុខបែកមាត់អីចឹងបាទអាចយកពាក្យនឹងមកពិចារណាបានយើងឃើញថានៅហុងកុងការប្រឆាំងនឹងអំពើពុករលួយទោះជាមានច្បាប់ល្អទោះយ៉ាងណាក៏គេធ្វើមិនបានទេនៅប្រសិទ្ធភាពក្នុងការប្រឆាំងនឹងអំពើពុករលួយទេក៏ដូច្នេះការចូលរួមជាសារៈសំខាន់ណាស់ក្នុងការប្រឆាំងនឹងអំពើពុករលួយឯការរៀបចំឲ្យមានប្រព័ន្ធត្រឹមត្រូវតែជាសារៈសំខាន់ណាស់ក្នុងការប្រឆាំងអំពើពុករលួយហើយអរិយាប័ត្ររបស់រដ្ឋាភិបាលដែលជាអរិយាប័ត្រឧទាហរណ៍ហើយជាចម្បងនៃការប្រឆាំងអំពើពុករលួយនេះជាស្នាដៃថ្មីឯសម្រាប់រាជរដ្ឋាភិបាលនៅក្នុងកំណែទម្រង់ក៏ដូចជាអភិបាលកិច្ចល្អរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលលោកមកខំប្រឹងប្រែងបាទបាទអរគុណបាទបាទប្រហែលជាប្រិមត្តទស្សនវិជ្ជាបានច្បាស់នៅក្នុងរឿងនេះស្ដីពីច្បាប់ប្រឆាំងអំពើពុករលួយហើយក៏មានការរិះគន់ពីវិទ្យុបរទេសនិយាយជាភាសាខ្មែរព្រឹកមិញនេះបានផ្សព្វផ្សាយហើយក៏មានបរទេសមួយចំនួនធ្វើម្នាក់គឺបានធ្វើអត្ថាធិប្បាយលើរឿងនេះហើយចោតចំចំមកលើអិសរាជជនថ្នាក់ដឹកនាំរបស់យើងដែលលឺនាមបានស្ដាប់ពីព្រឹកមិញនេះហើយក៏ប្រហែលជាអ្នកខ្លះអាចស្ដាប់តែមួយជ្រុងទៅនឹកឃើញថាប្រហែលជាសមមកគេដែរមិនក៏មិនប្រកាសចំហហើយក៏លោកនាងក៏ពិតជាមិនជ្រាបថាមិនធ្វើដោយប្រទេសគេទៅតែឯកឧត្តមបានបញ្ជាក់ហើយថាប្រទេស
ភាគច្រើនក៏គេមិនប្រកាសចំហអញ្ចឹងដែរពីព្រោះវាមិនមែនជារឿងដែលដូចកាលខ្មែរក្រហមគេថាតឡាការប្រជាជនអាហ្នឹងគឺមិនដល់ថ្នាក់ហ្នឹងទេពីព្រោះយើងត្រូវគោរពសិទ្ធិរបស់មនុស្សយើងគឺគោរពអ្វីដែលជាភាពឯកជនរបស់មនុស្សសហរដ្ឋអាមេរិកក៏អត់មានប្រកាសជាចំហដែរអត់មានប្រកាសជាសាធារណៈដែរហើយប្រទេសជាប់ចិត្តយើងក៏គេអត់បានធ្វើអញ្ចឹងដែរជាពិសេសគេអត់បានពុករលួយណាទៅប្រកាសឲ្យចំហអញ្ចឹងមិនអញ្ចឹងហ៎បាទជាកិត្តិយសដូចទាំងច្បាប់រដ្ឋធម្មនុញ្ញរបស់យើងបានចែងថាយើងត្រូវគោរពឲ្យកិត្តិយសហើយយើងត្រូវគោរពនៅសិទ្ធិរបស់គេហើយនៅថ្ងៃធ្នូមិនសក្តិថ្ងៃធ្នូហើយបន្ទាប់មកទៀតហ្នឹងជនដែលប្រកាសទ្រព្យសម្បត្តិមិនមែនទាន់ជាជនពុករលួយទេបានសក្តិថាទាន់តែមានការចោទទៅមានការហៅកាត់ក្តីបានគេហៅថាជនពុករលួយបាទអរគុណណាស់បាទអរគុណណាស់អាហ្នឹងកាន់តែច្បាស់ទៀតបាទបាទឥឡូវយើងច្បាស់រឿងហ្នឹងហើយចង់ច្បាស់រឿងមួយទៀតឥឡូវហ្នឹងកំពុងអូក៏ជាពិសេសគឺទូរទស្សន៍ថៃបានយកចិត្តទុកដាក់ថ្ងៃនេះក៏មកបន្តិចទេទូរទស្សន៍ប្រហែលជា410 channel 410អង្គភាពដែលមកយកអង្កេតការស្ដីអំពី7អ្នករបស់គេជនជាតិគេដែលបានរំលោភអធិបតេយ្យចូលមកទឹកដីរបស់ព្រះរាជាណាចក្រកម្ពុជារបស់យើងដែលគ្មានច្បាប់មានទម្លាប់ហើយក្នុងនោះថ្ងៃនេះតុលាការរាជធានីភ្នំពេញបានអញ្ជើញទាំង7អ្នកហ្នឹងចូលមកតុលាការដើម្បីនឹងសួរនាំអញ្ចឹងឯងអាចដល់មកសួរនាំក្នុងថ្ងៃនេះក្នុងនោះច្បាប់ចង់ជម្រាបសួរអាយដមថាពីព្រោះថានៅប្រទេសថៃហ្នឹងគេកំពុងតែខាងជួររាជរដ្ឋាភិបាលទីក្រុងបាងកកហ្នឹងក៏កំពុងតែទៀមទាសម្បើមណាស់ថាធ្វើយ៉ាងម៉េចខ្លះនឹងថាឲ្យលែងដោយឥតលក្ខខណ្ឌខ្លះនឹងក៏និយាយថាឲ្យពន្យាលឿនការធ្វើបើកសវនាការដើម្បីនឹងឆាប់បញ្ញត្តិគេធានាខ្លួនយកជនជាតិគេឲ្យនៅក្រៅឃុំអីអញ្ចឹងរឿងហ្នឹងវាយ៉ាងម៉េចច្បាប់ប្រទេសទាំងពីរហ្នឹងហើយក៏ការលើកឡើងវាសំស្របយ៉ាងម៉េចដែរជាមួយច្បាប់ប្រទេសយើងបាទជម្រាបជូននៅឯព័ត៌មានមួយចំនួនធំនៅក្នុងសាច់រឿងអេរបស់អេសមាជិកសភារបស់ថៃម្នាក់ដែលអៃដមមានឈ្មោះថា Furniture Wiki ស្រិតហ្នឹងហើយនឹងថាអ្នកឯជំនីប្រឆាំង Vera អេសំខ្វាន់ហ្នឹងគឺបាទសំខ្វាន់គិតហ្នឹងក៏បានតែធ្វើដំណើរចូលឯដល់ខុសច្បាប់លើទឹកដីកម្ពុជានៅក្នុងសាច់រឿងហ្នឹងថាវាអាចចោទឡើងបានពីរគឺថាតើគាត់ចូលមកជាលក្ខណៈជាឈ្លានពានឬក៏ចូលមកដើម្បីអ្វីអានេះជាចម្លើយតែតុលាការកម្ពុជាកំពុងធ្វើកំណត់ហេតុកំពុងធ្វើរកផតាងបើសិនជាយល់ឃើញថាគាត់ចូលមកជាក្នុងការឈ្លានពានដែលបំណងរបស់គាត់ចូលមកហើយជាពិសេសហ្នឹងគឺលោកវីរៈសំខាន់ខាងនេះហ្នឹងបាទគាត់ជាអ្នកតែងតែគាត់តែងចាយជាអ្នកប្រឆាំងជាតែជាប្រឆាំងទាំងឯមតិទាំងតែញុះញង់ឲ្យប្រជាពលរដ្ឋថៃហ្នឹងគឺធ្វើការប្រឆាំងមួយកម្ពុជាជាពិសេសនៅក្នុងឯការងារឯព្រំដែននេះដែលលោកជាឯដៃរស់មិនស្គាល់ឲ្យស្ដាយដែលលោករស់នៅក្នុងឯរាជាណាចក្រថៃក៏ដែលមានភាពថ្លៃថ្នូរតាមពីព្រះមហាក្សត្រក៏តែឯលោកម្នាក់នេះជាមនុស្សប្រិយដែលអត់ចេះស្គាល់អ្វីទៅថាស៊ីវិល័យច្បាប់ឯអន្តរជាតិឬច្បាប់ប្រជាជាតិនិងប្រជាបាជាជាតិបាទហើយនឹងសំកាត់ភាសាអៃដមវីរៈក្បាលក្រិននឹងចង់ជម្រាបអៃដមថាប្រជាជនយើងថាបើសិនបើគាត់លើកដីដែលគាត់ថាដីរបស់គាត់បានគាត់លើកយកទៅបាត់ហើយបាទតែដោយសារថាការយល់ច្រឡំរបស់គាត់ហើយវិញប្រវត្តិសាស្ត្ររបស់គាត់នឹងហើយផែនដីมันអាចលើកអង្កលដូតាណាបានអានឹងគាត់ធ្វើអត់បានគាត់សុខចិត្តមកដេកគុកប្រិសរជាងនេះបាទដូច្នេះជារឿងជ្រុលនិយមហើយក៏ជ្រុលពេកដែលធ្វើឲ្យមានរឿងហើយក៏ព័ត៌មានដ៏ធំនៅក្នុងប្រទេសកម្ពុជាប្រទេសថៃក៏ដូចជាពិភពលោកបាទកំតៃនៅពេលដែលគាត់បានធ្វើការជួលមកក្នុងទឹកដីកម្ពុជាដោយខុសច្បាប់យើងឃើញថាវីរៈសុខំថាសំខាន់គិតនឹងគឺដោយសារជាអតីតហើយនៅតែបន្តប្រឆាំងនឹងអវ័យដែលប្រឆាំងនឹងកតបកិច្ចអន្តរជាតិដែលយើងមានផែនទីអាយុអន្តរជាតិនឹងអាយុ100ឆ្នាំហើយលោកបានបង្ហាញឲ្យអន្តរជាតិយល់ឃើញថាប្រជាជាតិថៃទាំងមូលជាប្រជាជាតិមួយព្រៃផ្សៃដែលគ្មានស៊ីវិល័យហើយជាប្រជាជាតិមួយមិនគោរពនៅច្បាប់ទម្លាប់អន្តរជាតិឬក៏តាមតិចអន្តរជាតិដូច្នេះឥឡូវនេះយើងឃើញនៅប្រទេសថៃហ្នឹងបែងចែកខ្លួនជា2តាមរយៈហេអ្នកថ្នាក់ហេបណ្ឌិតឬថ្នាក់ដែលយល់ដឹងអំពីប្រវត្តិសាស្ត្រត្រឹមត្រូវគេបានវាប្រហារទៅលោកវីរៈសំខាន់ហ្នឹងគឺយ៉ាងចាស់ដៃណាស់គឺថាលោកនេះគឺថាធ្វើឲ្យបាត់បង់នៅទំនាក់ទំនងល្អរវាងកម្ពុជានិងថៃដែលថ្នាក់ដឹកនាំកំពូលកំពុងតែប្រឹងពង្រឹងបន្ថែមដែលយើងឃើញមានការចោទប្រកាន់ថាអំពីលោកសាស្ត្រាចារ្យបណ្ឌិតដូចជា
ដែលសកលវិទ្យាតិកសកលវិទ្យាតិកាដែលមានឈ្មោះថាឆាំវិតកសិតសេរីដែលលោកជាសកលវិទ្យាតិកសកលវិទ្យាតិកានៃហេសាឡាសកលវិទ្យាល័យធម្មសាស្ត្រនោះហើយជាមួយទៀតហ្នឹងក៏ជាមួយនឹងឯលោកដែលជាសកលវិទ្យាល័យរងនៃសកលវិទ្យាល័យសុគន្ធឯថាសុគន្ធថៃឯធម្មរត្ន นั่นกับมันจับประกันอย่างจัดได้ท่ามาชี้จอลนามวยได้ฟื้อเธอเอาโค้ดฟื้อเอาขาดไอ้ฟื้อเอาปัญเชษดอลไอ้ในอารมณ์ได้เนี่ยส่วนหลังจีดหัวให้ระบบไทยนั่งฟื้อเอาฤทธิ์ไอ้ประเทศไทยนั่งรูปกรอบได้มือคืนในปีอันตรายจีดมาวิ่งอาศัยให้ดูชนะยังคืนท่าเป็นนี้จมพุชมา ដែលលោកជាសមាជិកសភានៃគណៈបកដែលគេហៅថាប្រជាធិបតេយ្យហើយដែលជាក្រុមដែលផាបនោះដែរគឺថាជាគេហៅពីផលអលិនណាពួកឲ្យលឿនបើយើងសួរសំគឺពាក្យឲ្យលឿនហ្នឹងបើសិនជាតុលាការកម្ពុជារកឃើញនៅកំហុសលោកដែលលោកអាចជាប់ទោសនៅក្នុងបទឧក្រិដ្ឋឬក៏ទំពីលោហុឡើងលើងទៅហ្នឹងគឺលោកនឹងបាត់បង់ការអីរបស់លោកនៅក្នុងសភានៅក្នុងអ្វីដែលឆ្លើយនៅក្នុងអ្វីដែលជាក្នុងអតិកលកាលសម័យឬក៏ដែលបាន ដែលបានទទួលការកាត់ទោសហើយជាប់គុកអ្នកតំណាងរាស្ត្រហ្នឹងទៅបាត់បង់ឯកឯងរបស់ខ្លួនសម្រាប់តែទោះជានៅក្រៅប្រទេសក៏ដោយបាទជួយជំនួយក្រៅប្រទេសក៏ដោយបាទពីព្រោះហើយពីព្រោះថាឥឡូវនេះបើសិនជាយើងកាត់ទោសបើសិនជាតុលាការកម្ពុជាឯកាត់ទោសឃើញថាក៏ជាប់ពីរត់នៅក្នុងអក្រិតឯលោកហ្នឹងបានទៅតែជាប់គុកនៅកម្ពុជាហើយយើងមានជាបាប់មួយគឺច្បាប់គេហៅថាបច្ចកម្មហ្នឹងដែលយើងនឹងផ្ញើប្រជាទៅវិញហើយទៅជាប់គុក
ជាតិថៃនឹងបានធ្វើរួចស្រេចមកហើយអ្វីដែលលោកត្រូវធ្វើនៅក្នុងនាមឯតំណាងនៃប្រជាជាតិថ្លៃថ្នូរមួយនឹងគឺលោកត្រូវផ្ដល់រៀបចំថ្មីដើម្បីផ្ដល់ឯកសារបាននៃរបាយការណ៍របស់គណៈកម្មការព្រំដែនបាទធ្វើបីលើកបាទវាគួរតែធ្វើនោះច្រើនជាជាងមកធ្វើការងារដែលជារបៀបព្រីរបៀបអត់ច្បាប់នេះឯងអានេះជាកំហុសរបស់លោកមួយថែមទៀតដែលគេមើលពេញមកពិភពលោកគេថាសម្បីប្រជាពលរដ្ឋថៃគេថាធ្វើការងារមួយដល់ល្ងងខ្លៅហើយរបៀបព្រៃផ្សាយទៅទៀតដែលមកធ្វើនៅគឺរំលោភមកលើទឹកដីកម្ពុជាក៏ប៉ុន្តែយើងឃើញថាចំពោះកម្ពុជាវិញបន្ទាប់ពីការចាប់ខ្លួនរបស់ដែររបស់ក្រុមទាំង7នឹងឯងគេថៃទាំង7នាក់ហ្នឹងអ្វីដែលជាផ្នែករបស់អន្តរជាតិបានវិតម្លាយខ្ពស់អំពីសិលធម៌របស់ឯកងទ័ពរបស់យើងអំពីសិលធម៌របស់ប្រជាជាតិយើងគឺជាប្រទេសមួយដែលមាននីតិរដ្ឋដែលប្រៀបធៀបរវាងថៃនិងកម្ពុជាកម្ពុជាមិនដែលបានសម្លាប់ថៃណាមួយដែលចូលមកធ្វើការប្រទេសផ្ដាស់ហើយរបៀបជាប្រជាពលរដ្ឋ civil អញ្ចឹងទេហើយបន្ទាប់មកបង្ហាញកម្ពុជាអំពីសិលធម៌នយោបាយដ៏ខ្ពស់មួយហើយជាពិសេសអ្នកដែលតែមានសិលធម៌នយោបាយនេះគឺសម្ដេចព្រះមហាសេនាបតីតេជោហ៊ុនសែននឹងដែលលោកនៅក្នុងសាច់រឿងនេះគឺសម្រាប់តែសម្ដេចទេដែលបង្ហាញជាខ្ពង់ខ្ពស់អំពីសិលធម៌នយោបាយហើយដែរបន្ទាប់មកទៀតហ្នឹងគឺរាជានិចកម្ពុជាបានបង្ហាញអំពីអត្តចរិតនិងវប្បធម៌របស់ខ្លួនគឺការស្រឡាញ់ឯសន្តិភាពនិងស្រឡាញ់អ្នកជិតខាងនេះឯងបាទបាទអរគុណអាយដាមបាទដោយសារពេលវេលាមានកំណត់សម្រួលចុងក្រោយប្រព័ន្ធយុត្តិធម៌របស់យើងនឹងធ្វើឲ្យប៉ះពាល់ដល់ការទំនាក់ទំនងល្អរវាងប្រទេសយើងទៅពីទេបាទហើយយើងឃើញថានៅក្នុងទំនុននេះដែរយើងថាអ្វីដែលជាទម្លាប់ដែលយើងបានធ្វើតាក់ទិនជាមួយនឹងជនជាតិថៃតាំងពីករណីមុនមកឃើញថាបន្ទាប់ពីតុលាការវិនិច្ឆ័យក្តីវិនិច្ឆ័យក្តីមិនមែនទៅលើនយោបាយទេវិនិច្ឆ័យក្តីទៅលើអង្គហេតុនិងអង្គច្បាប់បន្ទាប់ពីអង្គហេតុនិងអង្គច្បាប់មកតុលាការចេញសាលក្រមបន្ទាប់ពីសាលាការសាលក្រមហ្នឹងគឺថាសេចក្តីវិនិច្ឆ័យក្តីរបស់ប៉ុណ្ណឹងតុលាការដែរប្រព័ន្ធតុលាការរបស់កម្ពុជាហ្នឹងបានអនុញ្ញាតផ្ដល់សិទ្ធិដល់នាយករដ្ឋមន្ត្រីក្នុងការស្វែងរកឯសំការអនុគ្រោះទៀតទៅដែរហើយអនុគ្រោះពីព្រះរាជាណាចក្រដូច្នេះនេះជាចន្លោះមួយសម្រាប់
ไอ้ในกิจการปีก็ปัญไตยืนเมันเทจังในยีอัมปีกากัตตุระบาดจุนแต่จูลมากัมพูชีเขาฉบับนี้เดี๋ยววิปปอลเราจำลองเมตรีพิบริเวณกัมพูชีไทยแต่กู้แต่ไทยคลุนไอริรัฐบาลไทยคลุนไอสภีไทยคลุนไอเดียแต่ปังเริงในเอสกรีตุกจัดคือถ้าบัญชบในอำเภอปริศัยบัญชบในสกัมพีบได้ยังให้ท่ามันเทไทยธนูได้กู้แต่ยกฉบับเชื่อทอมประสาทเชียงยกกัมพูชีจีชนวนนักนงการเตะเตียงประชีประยิบหรือยกกัมพูชียกไอ้ใส่ตำเนตตำนองละอ้อสถาปนบัตรกาละอ้อเวียงกัมพูชีนึงไทยนึงยกชีชนวนได้จำหนักมั่งจมพูบำรับพอประยอยปวดจุนปรีบใส่ในไอ้บ้าอ๋อคุณไอ้ดอมบ้าปรีบันเตียนจนคุณจะนะไอ้ดอมไปบ้านเลยมาตุนดอลปีเรื่องสำคัญกันนักนงปรึกนี่บ้าปรีบันเตียนกัมพูชีสมานญาสมระมาเพลสันบาติจิตจุกนี่นักนงเวียบันต่อสมอคุณจากปีไอ้เลยนี่ดอทไทยที่30เมษาปราสมาร์ทโมบายหนึ่งซิมการ์ดสตาร์เซลเตะในนั้นมนุษย์จิตที่สลายระบบเนี่ยในต้องทำปีโปรเตสจำแต่ปรับปีเซนปนกนงมวยนาทีโปรเตสกันติดจานทำลายกันแต่ประสาสมาร์ทโมบายชีวิตดอฉลาดไวไอ้เลยนี่ลูกเนี่ยอาชนะประสบใบปอนดอลลาร์ที่คำพิธีไม่สั่นกรอนตะตุ้ยตีถ้าตาจำง่ายเพลย์ปิดนุ่มปิ้งตะแคร์ประสายอนุประแห่ปีร้อยสามสิบกิโลเมตรรถยนต์อีซูซูอีเมจซีเบรกออกประมาณลิตรฟอร์ดมีลำอัดสมตำแหน่งตำรงกรมหุ่นเคแคมโบเดียมาได้กระปรูปจังกาเปียในแคนซาโกนไอ้บ้านละอ่อแต่ยังก็มันอาจในจมูกโอเคบานกระเป็นไปเลยดำใบช่วยกาเปียโอเคปิดแบตเตอรี่โดยใช้หายเติบลูกรูเป็ดโรคซาสไบบานแน่นอนปุ๊บประเทศโปรโพลิสเพื่อสำอางนั่งกำจัดแบตเตอรี่ระหดบางสับปรับบุ้นที่รอยขยมมันอาจเล่นทารซาโกนบางกรบเป็นไปเลี้ยแต่ขยมจืดเจ็ดเลือดประเทศโปรโพลิสโปรเทคดำใบสบายเหยียดสกปรกอ๋อกรบพร้อมครัวซังเอ๊สุดสายสำลันสุดสายสำลันหมอนเดือดกายไล่เจ้านายจำนายคืนนี้อันนี้อยู่บนดาวดิสิชนะติดตามปีขมายวิสกี้สามสมุนเมียปีตามโรนีดอนมิเลียนเรียลขมายวิสกี้สามสมุนเมียวิสกี้โปรตีขยมโซร็อกมหาวันโดยจูปีตามเมียโซร็อกโลกเนี่ยกรอนแต่กอกระบาดขมปองตามเมียโซร็อกนู่โลกเนี่ยนั่งมีเอาการแข่งวันปีตามโรนีดอนมิเลียนเรียลชนะเปลี่ยมโดยยกเปลี่ยมโซร็อกตราเปลี่ยมมีนคนเพียบขบวนน้อมโจนังใจใจดอกกรมหุ่น BPCไทยกบามปอซอบรรทุอักระระมอบรรทุอักระวลมกไทยกบามปอกระห้องบรรทุอักระชื่อสัตว์นมไทยกบามผลิตภัณฑ์กุณเพียกปัวปีประเทศสังหะบรีไทยกบามบรรทุอักระชื่อจกรวยบานครบกันแหล่งยิงโกยิงโกโอ้ยกลางหน้าโอ้ซีซีบริดอีซีช่วยบำบัดการสมองเปี้ยกับปุ่งกิ้งหนึ่งช่วยเพื่ออักระดังหางบานสรุลบริดอีซีบำบัดการสมองเลาะดังหาบานสรวลศพบันละอរបស់មហាសិទ្ធិលំដាប់ពូមួយរូបដើម្បីសម្ពោធទីក្រុងរណបថ្មីនៅទីនេះជោគជ័យបានមកពីការមើលឃើញនៅអ្វីដែលនៅទីនឹកស្មានមិនដល់សួស្តីទូរទស្សនិកជនជាទីមេត្រីនិងសួស្តីអតិថិជនសាលខាទាំងអស់ថ្ងៃនេះយើងខ្ញុំមានដំណឹងដ៏រំភើបរីករាយមួយមកជម្រាបជូនលោកអ្នកឲ្យបានជ្រាបថាថ្មីថ្មីកន្លងទៅនេះក្រុមហ៊ុនទូរស័ព្ទចល័តលំដាប់ថ្នាក់លេខ1សាលខាបានសម្ពោធដាក់ប្រើប្រាស់ជាផ្លូវការនៅសេវាសាលខា Cash ដែលជាសេវាថ្មីដ៏ទំនើបអាចឲ្យទូរស័ព្ទដៃរបស់លោកអ្នកប្រើប្រាស់បានដូចជាកូនកាបូបដាក់លុយដូច្នោះដែរដូច្នេះចាប់ពីពេលនេះតទៅអតិថិជនសែលខាតទាំងអស់ដែលមានចំនួនជាង2លាននិង800,000នាក់អាចបញ្ចូលទឹកប្រាក់សែលខាតបង់ថ្លៃវិក័យប័ត្រនិងផ្ញើតាមរយៈទូរស័ព្ទដៃភ្លាមៗទៅអ្នកណាក៏បានទូទាំងប្រទេសកម្ពុជាមកដល់ពេលនេះលោកអ្នកពិតប្រាកដជាទទួលបាននូវលេខកូដសម្ងាត់បណ្ដោះអាសន្នតាមរយៈសារ SMS រួចស្រេចទៅហើយដូច្នេះដើម្បីសុវត្ថិភាពគណនីសែលខាត Cash របស់លោកអ្នក
សូមលោកអ្នកបដូរលេខកូដសម្ងាត់បន្តអសន្ននោះឲ្យទៅជាលេខកូដផ្ទាល់ខ្លួនរបស់លោកអ្នកវិញដោយចុចសញ្ញាត្រង់ជ្រូក73ដងផ្កាយ1ផ្កាយ1ត្រង់ជ្រូករួចចុចសញ្ញាបញ្ជូនឬក៏ទូរស័ព្ទទៅកាន់សេវាបម្រើអតិថិជន812បន្ទាប់មកសូមបន្តអនុវត្តតាមការណែនាំសូមលោកអ្នកអញ្ជើញទៅកាន់ភ្នាក់ងារ Sell Card Cash ដែលនៅជិតលោកអ្នកបំផុតដើម្បីធ្វើការដាក់ប្រាក់ទៅក្នុងគណនី Sell Card Cash របស់លោកអ្នកបន្ទាប់មកលោកអ្នកអាចចាប់ផ្ដើមបង់ថ្លៃចំណាយផ្សេងៗតាមរយៈទូរស័ព្ទរបស់លោកអ្នកបានហើយដើម្បីអនុវត្តពីរបៀបដាក់ប្រាក់សូមចូលទៅកាន់ Sell Card Cash Menu ដោយវាយសញ្ញាត្រង់ជ្រូក73ដងត្រង់ជ្រូករួចចុចបញ្ជូនលោកក៏អាចជ្រើសរើសប្រភេទសេវាទៅតាមតម្រូវការរបស់លោកអ្នកបានដែរដោយគ្រាន់តែអនុវត្តតាមសារណែនាំនៅលើទូរស័ព្ទដៃរបស់លោកអ្នកតែប៉ុណ្ណោះ Sell Card Cash គឺជាសេវាថ្មីនាំមកជូនដល់ធនទូរស័ព្ទចល័តលំដាប់ថ្នាក់លេខ1កាដូពិសេសសម្រាប់អាពាហ៍ពិពាហ៍របស់អ្នក Lombard La Bescot Whisky 1កែវថែម1ដង1កែវថែមជូន1ដងសម្រាប់ពិធីអាពាហ៍ពិពាហ៍ចាប់ពី3កែវឡើងទៅLombard Gold Label Scotch Whisky. Whisky origin Moppy Scotland.កម្មវិធីសភាអ៊ីនធឺណិតនាំមកជូនដោយ Smart Mobile. Clear សក់គ្មានអង្គែនឹងទុនរលោងជាមួយ4ដង Suzuki Smart 2 Series ថ្មី2011. ម្សៅម៉ាត់ហុយ Pop Teen Care. រថយន្តដែលស៊ីប្រេងតិចជាងគេ Easy Easy D-Make.បារ៉ាសូវីស្គីនិមិត្តសញ្ញាបញ្ជាក់ពីគុណភាពក្លិនក្រប្រហើររសជាតិស្រាលស្រទន់ញ៉ាំហើយមិនឈឺក្បាលវត្ថុធាតុដើមនាំចូលពីប្រទេសបារ៉ាសូវីស្គីអកំបានរសជាតិសាប៊ូប្រថៃប្រូពីសដើម្បីស្បែកមានសុខភាពល្អក្រុមគ្រួសារស៊ីម៉ង់អូតនិមិត្តសញ្ញាបញ្ជាក់ពីគុណភាពនីផុនផែនធ្វើឲ្យមានសុខភាពគ្រប់ទីកន្លែងដៃតាតាជំរុញល្អបំផុតដើម្បីដល់រឹងមាំខ្មែរវី31មាសវីស្គីប្រទេសខ្ញុំបាទប្រិយមិត្តទស្សនិកជនកម្មវិធីរបស់យើងសូមអនុញ្ញាតដើម្បីនឹងឲ្យភ្នាក់ងាររបស់យើងដែលនៅខាងក្រៅកំពុងស្ថិតនៅឯតុលាការរាជធានីភ្នំពេញដើម្បីធ្វើស្រីការស្រីអំពីជនជាតិថៃ7នាក់ដែលបានចូលទៅតុលាការរាជធានីភ្នំពេញបាទហើយក៏បានចូលទៅស្រេចបាច់អស់ហើយពីម៉ោង 7:35 នាទីបាទដូច្នេះជួបមួយភ្នាក់ងាររបស់យើងបាទអាឡូលោកសិតអឡូជំរាបសួរលោកនាយកជំរាបសួរកញ្ញាសាណានិងប្រិមិត្តដែលទស្សនាកម្មវិធីអ៊ីនធឺណិតទាំងអស់ចាជំរាបសួរលោកសិស្សបាទអរគុណលោកសិស្សកំពុងស្ថិតនៅលោកសិស្សមានកំពុងស្ថិតនៅឯតុលាការសាលាដំបងរាជធានីភ្នំពេញមែនទេបាទបាទលោកនាយកគណៈពេលនេះខ្ញុំកំពុងស្ថិតនៅខាងមុខតុលាការរាជធានីភ្នំពេញស្របពេលជាមួយគ្នាដែរមានអ្នកសារព័ត៌មានជាតិនិងអន្តរជាតិច្រើនក៏កំពុងតែចាំប្រមាញ់យកព័ត៌មានជុំវិញដំណើរការកាត់ទោសក៏ដូចជាដំណើរការដាក់ទួលជនជាតិថៃទាំង7អ្នកនោះបាទតែឥឡូវនេះជនជាតិថៃ7អ្នកនោះបានចូលមកដល់ហើយណាបានចូលទៅក្នុងតុលាការហើយអញ្ចឹងហ៎បាទបាទលោកនាយកជនជាតិថៃទាំង7អ្នកនោះត្រូវបានមន្ត្រីពន្ធនាគារពេញមកបានដឹកជញ្ជូនតាមរថយន្តរបស់ពន្ធនាគារមកដល់ខាងទីមក2នៅ35នាទីព្រឹកនេះលោកនាយកបាទក្នុងនោះ7អ្នកនោះមកព្រមគ្នាតែម្ដងរថយន្តតែមួយឬក៏រថយន្តច្រើនបាទលោកនាយកការដឹកជញ្ជូនជនជាតិថៃទាំង7អ្នកនេះគឺមានរថយន្តចំនួន2គ្រឿងហើយជាមួយគ្នានោះដែរយើងឃើញថាការដឹកជញ្ជូននេះគឺដល់សាលាការក្រុងភ្នំពេញនេះគឺក្រោមការការសុវត្ថិភាពយ៉ាងតឹងរ៉ឹងពោលគឺមានឆ្នាំគុកច្រើនណាស់ដើម្បីរក្សាសុវត្ថិភាពជនជាតិថៃទាំង7អ្នកនោះបាទហើយយ៉ាងម៉េចឯកសណ្ឋានយ៉ាងម៉េចដែរឯកសណ្ឋានរបស់ជនជាតិថៃ7អ្នកហ្នឹងបាទចំពោះឯកសណ្ឋានជនជាតិថៃតាម7អ្នកនោះគឺជាឯកសណ្ឋានអ្នកតោលោកពូគឺលោកនាយកគឺមិនមែនជាឯកសណ្ឋានស៊ីវិលធម្មតាទេអត់មានពាក្យកវ៉ាត់ពាក្យអីទេណាបាទចាលោកវិសិទ្ធសម្បត្តិភាពរបស់គាត់យើងមើលទៅសុខភាពរបស់គាត់ទេណាលោកវិសិទ្ធគាត់យ៉ាងម៉េចទេស្រស់បោះទេបាទគឺឃើញថាមុខមាត់របស់គាត់នោះស្ថានភាពសុខភាពរបស់គាត់គឺធម្មតាទេមិនមានចំណុចអ្វីដែលគួរកត់សម្គាល់ថាគាត់ជាជនជឿអីទេគឺពលគឺមានកម្លាំងពលំធម្មតាតែម្ដងហើយមានដោះដៃទេអត់មានដាក់ខ្នោះទេលោកនាយកគឺបន្ទាប់គាត់ចូលពីលើរថយន្តចូលទៅឡានក្នុងអាគារតុលាការក្រុងគឺដោយដៃទៅទេគឺពុំមានច្បាស់ឬក៏ច្បាស់ជើងអីទេបាទហើយមើលទឹកមុខគាត់យ៉ាងទាំង7
7នាក់ខុសប្លែកគ្នាទេបាទដោយឡែកចំពោះទឹកមុខគាត់ទាំង2នាក់នោះគឺធ្វើឲ្យខាងអ្នកថាព័ត៌មានពិបាកនឹងវាដល់ចំពោះអារម្មណ៍របស់ពួកគាត់ហើយខ្លះមានទឹកមុខស្មាតខ្លះមុខរៀងញញឹមដោយជាលក្ខណៈបង្ខំលោកខ្លះទៀតមានទឹកមុខតពូនលោកវីរៈក្បាលក្រិតពាក់លោកពិសិដ្ឋឯងហ្នឹងយ៉ាងម៉េចមុខគាត់យ៉ាងម៉េចដល់ឡែកចំពោះលោកវីរៈក្បាលនោះគឺលោកនាយកគឺដាច់ចូលដោយទឹកមុខស្មាតគឺមិនមានការញញឹមហើយសូម្បីតែខាងអ្នកសារព័ត៌មានថៃរបស់គាត់អើតួតាមរបងគាត់មិនរវីរវល់ដែរបាទមិនដឹងមិនលឺមិនដឹងមិនលឺអូហូពួកគាត់ថាគាត់បានមកដល់ដីម៉ែរបស់គាត់ហើយដូច្នេះគាត់មិនដឹងមិនលឺគាត់ឯងគួរតែសុខចិត្តណាបាទតែគាត់មិនទៅសុខចិត្តមិនបានឆ្លងឆ្នាំនៅស្រុកថៃផងក៏មិនដឹងដែរលោកនាយកដល់ឡាយជាមួយគួរកັບសម្គាល់នោះលោកនាយកក្នុងស្ថានភាពនយោបាយកម្ពុជាក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះយើងនិយាយឃើញថានេះអាចចាត់ទុកថាជាព្រឹត្តិការណ៍មួយហើយដែលឃើញអ្នកសារព័ត៌មានថៃមកច្រើនគឺមិនចាញ់អ្នកព័ត៌មានកម្ពុជាប្រហែលទេក្នុងនោះបូលមានដូចជាទូរទស្សន៍ថៃទូរទស្សន៍ប៉ុស្តិ៍លេខ3ប៉ុស្តិ៍លេខ5និងប៉ុស្តិ៍លេខ7ប៉ុស្តិ៍លេខ9គឺមកច្រើនហើយដើម្បីតែខាងសារព័ត៌មានអន្តរជាតិក៏មានមកច្រើនដែរលោកនាយកអូខេបាទដូច្នេះយើងអញ្ចឹងពួកសារព័ត៌មាននឹងរងចាំលទ្ធផលដល់ពេលល្ងាចទៀតណាអញ្ចឹងហីបាទបាទលោកនាយកបើតាមការរំពឹងទុកនោះគឺដំណើរការសាកសួរជនជាតិថៃទាំង7នាក់នេះដែលរួមមានសមាជិកសភាម្នាក់និងសកម្មជនអាវលឿងជ្រុលនិយមគឺវេរាក្បាលក្រិននឹងជនជាតិថៃទាំង5រូបទៀតនោះគឺប្រហែលជាចំណាយពេលពេញមួយថ្ងៃនេះបើតាមការរំពឹងទុកហើយប្រហែលជាអាចដល់ល្ងាចមុនម៉ោង5នេះទើបយើងមានដំណឹងថ្មីថ្មីគឺជាយ៉ាងណាក៏ដោយអ្នកនាយព័ត៌មាន CN របស់យើងនឹងព្យាយាមចាំតាមប្រម៉ាញ់យកព័ត៌មានជុំវិញដំណើរការនៃការសាកសួរជនជាតិទាំង7នាក់នេះអូខេអរគុណលោកពិសិដ្ឋបាទសូមឲ្យភារកិច្ចនេះបានទទួលជោគជ័យណាលោកណាបាទអរគុណបាទជំរាបលាបាទសូមអរគុណទូទាំងអស់បាទនេះគឺជាទិដ្ឋភាពនៅឯសាលាដំបូងរាជធានីភ្នំពេញដែលជនជាតិថៃជាប់ចោត7នាក់បានត្រូវចូលទៅក្នុងសាលាដំបូងសាលាការហើយល្ងាចយើងបានទទួលនៅព័ត៌មានបន្ថែមហើយមានព័ត៌មានអ្វីកម្មវិធីរបស់យើងនឹងធ្វើគេហៅថាព័ត៌មានទាន់ហេតុការបាទជូនប្រិមត្តទូទាំងយើងបានជ្រាបពីដំណើររឿងជនជាតិថៃទាំង7នាក់នេះបាទដោយឡែកនៅក្នុងការស្រាវស្វែងរកក៏ដូចជាតាមដានព័ត៌មានពីទូរទស្សន៍ថៃនឹងដូចជាគេហទំព័រថៃដែលមានព័ត៌មានច្រើននិយាយអំពីរឿងនេះមកក្នុងនោះគឺអកប្បកិរិយារបស់ថ្នាក់ដឹកនាំនៃរាជរដ្ឋាភិបាលទីក្រុងបាកក់គឺលោកអភិសិទ្ធវិជាជីវៈហើយក៏ការស្នើសុំរបស់ភាគីថៃដើម្បីនឹងធ្វើយ៉ាងណាឲ្យជនជាតិរបស់គេនៅក្រៅឃុំក៏ប៉ុន្តែក្នុងនោះប្រិមត្តទូទាំងជនយើងក៏សូមជម្រាបជូនថាហាក់បីដូចជាថៃបន្ទន់អេរយាបតបាទខ្លះខ្លះមកក្នុងរឿងសំណូមពរដល់រាជរដ្ឋាភិបាលកម្ពុជាពីព្រោះថាម្សិលមិញនេះលោកអភិសិទ្ធជីវៈក្រោយពីបានជួបជាមួយនឹងព្រមតិនសាលានុនក្នុងថ្ងៃដែលគាត់យកកម្រងផ្កាទៅជូនពរឆ្នាំថ្មីនៅក្នុងពេលដែលគាត់ជួបជាមួយលោកព្រមតិនសាលានុនលោកព្រមបានសម្ដែងនូវការព្រួយបារម្ភប៉ិតប្រកបចា៎បាទព្រួយបារម្ភចំពោះរឿងជនជាតិថៃ7នាក់ហ្នឹងចា៎ថៃយើងឃើញថាសម្រាប់ជំនួបរវាងលោកនាយករដ្ឋមន្ត្រីអភិសិទ្ធវិជាជីវៈជាមួយនឹងលោកព្រមនោះក៏ឃើញថាលោកនាយករដ្ឋមន្ត្រីនោះផ្ទាល់តែម្ដងបានព្យាយាមប្រាប់នៅសភាពការដែលតេតិនទៅនឹងការចាប់នៅជនជាតិថៃទាំង7នាក់រួមជាមួយនឹងស្ថានភាពព្រំដែនផងដែរចា៎ដូច្នេះឃើញថាសម្រាប់លោកព្រមទីនសាលានុននេះគឺលោកមានការព្រួយបារម្ភមែនទែនហើយតាមសារព័ត៌មានលើកមុនយើងក៏បានដឹងហើយថាលោកបានពិភាក្សាយ៉ាងម៉ត់ចត់តេតិនទៅនឹងរឿងជនជាតិថៃទាំង7នាក់ជាមួយនឹងលោកប្រវិតវង្សសុវណ្ណចា៎ដូច្នេះឃើញថាគាត់ហាក់ដូចជាបញ្ហាធំរបស់គាត់ណាស់ចា៎បាទព្រោះគាត់ចាត់ទុកថាជារឿងធំពីព្រោះជាប់គុកជាប់ច្បាប់ប្រមាណអ្នកពីមុនមកអត់មានលោកព្រមអត់បានយកចិត្តឬក៏ជំនាញចំណាប់អារម្មណ៍ទេវាហាក់បីដូចជារឿងនេះដូចជាគោតំបៅខ្នងក្អែកហើររំលងរសាយមន្ទុយយ៉ាងម៉េចទេពីព្រោះថាក្នុងនោះប្រិមត្តទូទាំងជនខាងអាវក្រហមរបស់ថៃដែលជាគូបដិបកជាមួយនឹងខាងអាវលឿងបាទបានវិភាគហើយនឹងវាយតម្លៃថាពិតជាមានអ្នកណានៅពីក្រោយខ្នងរឿងនេះតែអ្វីដែលឃើញច្បាស់ច្បាស់នៅការវិភាគច្បាស់ច្បាស់របស់ពួកខាងអាវក្រហមថៃបានវាយតម្លៃថានេះគឺជាល្បិចមួយទៀតរបស់ពួកខាង
ដែលអ្នកដែលជ្រូកជ្រែងអាវលឿងក្នុងនោះគឺមានលោកអភិសិទ្ធិវិឆ័យសិវាផងដែរគឺមិនចង់ឲ្យអាវលឿងនឹងសាបរលត់ពីព្រោះយ៉ាងដូចម្តេចដែលគាត់វិភាគរបៀបនេះកញ្ញាថាណាគឺគាត់បានវាតម្លៃថាពីមុនដែលពួកអាវលឿងមានប្រជាប្រិយភាពដោយសារបច្ចុប្បន្នគ្នា3នាក់មានយាយជីតាជីហើយនឹងសង់ខ្លែងផ្លាយចូលមកមុខប្រាសាទព្រះវិហាររបស់ខ្មែរយើងហើយត្រូវចាប់ទៅហើយក៏រឿងរ៉ាវហ្នឹងក៏ផ្ទុះឡើងមកហើយក៏ធ្វើឲ្យអាវលឿងហ្នឹងល្បីល្បាញតាមពីហ្នឹងមកដូច្នេះភាពល្បីល្បាញរបៀបហ្នឹងគាត់នៅតែរក្សាថាអើអាហ្នឹងដូចជារ៉ូស៊ីបានម្ដងនេះឲ្យវីរៈសុំខាគិតដែលហៅថាវីរៈក្បាលក្រិនហ្នឹងមកធ្វើម្ដងទៀតនៅកន្លែងផ្សេងពោះទៅកន្លែងដែរដែរដូចថាអាពាក់អាដែរដែរមិនដែរឃើញដោះអានឹងខ្លាចគេចោទថាអញ្ចឹងដូច្នេះមកកន្លែងថ្មីទៀតគឺកន្លែងភូមិជោគជ័យរបស់យើងនៅក្នុងខេត្តបន្ទាយមានជ័យបាទតែលើកនេះវីរៈសុំខ្វាងខិតដែលខ្មែរប្រែថាដូចបំឡងនោះគឺបានដូចបំឡងមែនគឺបានមកដល់ដល់ថ្នាក់ដែលថាមកឆ្លងឆ្នាំនៅក្នុងគុកប្រិសរប៉ាខាវរបស់ខ្មែរយើងនេះបាទកន្លែងនឹងហើយបានខាងអៅក្រហមបានវាតម្លៃថានេះគឺជាការគិតគូរធ្វើយ៉ាងណាឲ្យអាវលឿងនេះមានប្រជាប្រិយភាពជារៀងរហូតហើយក៏រកឱកាសអាចនឹងឆ្លៀតធ្វើជារដ្ឋបហាប្រសិនបើពួកគេចលនាបានគ្នាគេច្រើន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 ពីព្រោះថាគេហៅថាការបំផុសឲ្យមានការស្រឡាញ់ជាតិរបៀបជ្រុលនិយមហើយយករឿងព្រំដែនកម្ពុជាថៃយកមកធ្វើជាចំណាត់ខ្មាំងជាពិសេសគឺយើងទទួលនៅគេហៅថាការរងគ្រោះដោយសារពួកដែលគេចំណេញជ្រុលនិយមថៃហ្នឹងកំពុងតែឆ្លៀតឱកាសធ្វើរបៀបនេះដូច្នេះវាក៏ជារឿងធ្វើឲ្យគេហៅថាមានការមិនត្រឹមតែអាក្រហមទេដែលមើលឃើញកាលាហ្នឹងហើយក៏វាធ្វើឲ្យដល់ទាហាននឹងទាហានថៃហ្នឹងមានការធុញទ្រាន់ទៅទៀតបញ្ញាថាជញ្ជ្រាន់ពីព្រោះគេមើលព្រំដែនហ្នឹងមួយថ្ងៃមួយថ្ងៃឃើញតែលើកតែរឿងព្រំដែនថាមិនគិតគូពីរឿងព្រំដែនមិនគិតគូពីរឿងដីធ្លីរបស់យើងឥឡូវកម្ពុជាឈ្លានពានយកទឹកដីអស់ហើយទៅហានរាល់ថ្ងៃនឹងធ្វើអីកន្លែងហ្នឹងហើយបានធ្វើឲ្យទៅហានមិនសប្បាយចិត្តកញ្ញាថាទោះចង់ចង់បេះដូងរបស់ទៅហានវាមិនមែនថ្មមិនមែនដុំដីណាដែលធ្វើមកឲ្យគេឈឺចាប់ដូច្នេះទៅហានថៃក៏មានការឈឺចាប់រឿងនេះហើយក៏វាបែកជារឿងថាអាចដូចថាវាប្រហែលជាគិតអញ្ចឹងមែនបានចោទថាប្រវិតនេះជារដ្ឋមន្ត្រីក្រសួងសុខាភិបាលអ្នកនៅពីក្រោយខ្នងតែនោះឮថាប្តឹងផ្ដាល់គ្នាហើយក៏អាចការប្តឹងផ្ដាល់ទៅដល់លោកឆៃវ៉ាត់ចាបានលោកឆៃវ៉ាត់ឡើងតុលាការចាលោកនាយកតេតិនទៅនឹងបញ្ហាដែលលោកនាយកបានមានប្រសាសន៍អំបញ្ញមិញនាងខ្ញុំក៏ចង់លើកឡើងតេតិនទៅនឹងការវិភាគរបស់អ្នកកសែតជនជាតិថៃគឺលោកសុផាឡាចាលោកសុផាឡាបាននិយាយថាអ្វីដែលជាការបញ្ជាក់របៀបការស្នេហាជាតិចាដែលភាសាអង់គ្លេសគេហៅថា blind នេះប្រែថាខ្វាក់ភ្នែកចាសម្រាប់របៀបស្នេហាជាតិរបៀបជាងប់ងល់ចាងប់ងល់ងល់នេះរួមជាមួយនឹងសកម្មភាពដែលហាក់ដូចជាកូនក្មេងគឺជាបញ្ហាមួយដែលបង្កឲ្យមានទំនាក់ទំនងរវាងប្រទេសកម្ពុជានិងប្រទេសថៃហើយលោកសុផាឡាបានវិភាគថាសម្រាប់ខាងភាគីថៃនាពេលបច្ចុប្បន្នជាពិសេសគឺលោកវីរៈសុំខ្វាមខិតតែម្ដងរួមជាមួយនឹងក្រុមរបស់លោកគឺកំពុងតែប្រើប្រាស់វិធីសាស្ត្រខុសទៀតហើយចា៎ដាក់នេះគឺជាការពិតកន្លែងហ្នឹងហើយបានជាយើងនឹកឃើញដល់លោកសាស្ត្រាចារ្យម្នាក់បាននិយាយថាការធ្វើរបៀបនេះគឺវាធ្វើដោយលោកវីរៈគាត់លោកសុផាឡាគាត់អ្នកវិភាគព័ត៌មានថៃបានវិតម្លាយចឹងថាវាជារឿងដែលងងឹតងល់ហើយក៏ជ្រុលនិយមហួសហេតុពេកដែលពិបាកនឹងឲ្យប្រជាជនថៃទទួលយកដូច្នេះកន្លែងនឹងហើយកាយវិការនឹងហើយរឿងលើកនេះនឹងហើយដែលវីរៈគាត់ខកចិត្តមែនទែនចាគាត់ខកចិត្តមែនទែនត្រង់ដែលថាអូហូរឿងប៉ុណ្ណឹងចាប់បញ្ជូនខ្ញុំមកដល់ភ្នំពេញដោះខ្ញុំដូចកាលពីលើកមុនទៅខ្ញុំល្បីងល់ហើយដោះខ្ញុំគ្រាន់តែសួរខ្ញុំពីបិមាត់ឲ្យខ្ញុំសញ្ញេម្ដងទៀតទៅខ្ញុំត្រឡប់ទៅថៃវិញទៅខ្ញុំល្បីហើយអូចាំរឿងប៉ុណ្ណឹងចាំយកខ្ញុំមកដល់ភ្នំពេញអញ្ចឹងហើយបានមុខគាត់ស្មើមុខគាត់មិនសប្បាយចិត្តពីព្រោះគាត់ខកចិត្តមែនទែនបាទគាត់បានចូលមកដូចបំណងក៏ប៉ុន្តែហាក់បីដូចមិនបានជោគជ័យនៅត្រង់ដែលថាសមត្ថកិច្ចរបស់ខ្មែរមិនឲ្យលោកត្រឡប់ទៅវិញទៀតពីព្រោះលោកធ្វើតដែលដែរហើយក៏ចូលមកជ្រៅដល់ភូមិរបស់ខ្មែរទៅទៀតហើយក៏មានតំបន់ទីលានយោធារបស់យើងទៅទៀតបាទកន្លែងហ្នឹងហើយបានគាត់ខកចិត្តមែនទែនអូហូយគួរឲ្យស្ដាយបើបានត្រឡប់ទៅវិញខ្ញុំល្បីស្លាប់ហើយមើលមុខគាត់បាទមុខក្បាលក្រិននេះមុខស្មើរឿងប៉ុណ្ណឹងចាំបាច់បញ្ជូនមកដល់ភ្នំពេញឲ្យខាត់ពេលខាត់វេលាឲ្យខ្ញុំទៅវិញទៅខ្ញុំល្បីស្លាប់ចាប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយក៏យើងឃើញថាខាងក្រសួងការបរទេសរបស់ប្រទេសថៃនាពេលបច្ចុប្បន្ននេះហើយបើតាមប្រសាសន៍របស់អ្នកនាំពាក្យនៃក្រសួងការបរទេសគឺបានបញ្ជាក់ថានៅពេលដែលជនជាតិថៃទាំង7នាក់នេះធ្វើការសួរចម្លើយចាត្រូវបានសួរចម្លើយរួចរាល់ហើយគឺខាងក្រសួងការបរទេសថៃសហការជាមួយនឹងទូតថៃប្រចាំប្រទេសកម្ពុជានិងស្នើសុំឲ្យ
ានការធានានៅក្រៅខុំមួយម្ដងមួយម្ដងសម្រាប់ជនជាតិថៃទាំង7នាក់នេះចា៎បាទនេះគឺជាផែនការរបស់គេគំនិតរបស់គេគម្រោងរបស់គេកំតែក្នុងនោះគឺផ្អែកទៅលើផ្លូវច្បាប់នៃតុលាការរដ្ឋធម្មនុញ្ញរបស់ប្រទេសជាណាចក្រកម្ពុជាតែមើលទៅយើងមើលឃើញថាកាយវិការរបស់ខ្មែរបង្ហាញអំពីសិលធម៌ចាអេរិយាបថទុនភ្លន់ទៀតអេរិយាបថទុនភ្លន់កញ្ញាធនាមិញខ្ញុំសួរលោកពិសិដ្ឋថាមានដាក់ខ្នោះទេនឹងចង់ដឹងថាតើយើងធ្វើដូចគេអត់ពីព្រោះគេយកជនជាតិរបស់យើងដែលជាប់ពន្ធនាគារនៅប្រទេសថៃគេដាក់ដល់ច្រវាក់ទៅទៀតមិនត្រឹមតែខ្នោះទេច្រវាក់ទៅទៀតតែថ្ងៃនេះយើងអត់មានឃើញខ្នោះគ្នាដាក់នៅលើជនជាតិថៃដែលជាប់ចោត7នាក់ហើយ3មកពិភពលោកនោះទេយើងអត់ធ្វើអញ្ចឹងទេដោយសារអីដោយសារថាវាជាប្រទេសដែលមានសិលធម៌ជាប្រទេសដែលមានវប្បធម៌ដ៏ល្អដូច្នេះការសងសឹកគឺចំនួនដេជោនេះគឺអត់មានអត់មានទេចាហើយយើងឃើញថាសម្រាប់អេរិយាបថរបស់យើងគឺទន់ភ្លន់តែម្ដងហើយយើងគោរពនៅភាពជាមនុស្សរបស់ម្នាក់ហើយមិនដែលមិនដូចពីភាគីថៃនោះទេយើងឃើញថាការធ្វើឡើងចំពោះតនដិតរបស់ខ្មែរយើងនៅទីនោះគឺមានដាក់សតិច្បាប់ដែលមិនគោរពថាតើគេជាមនុស្សឬក៏ជាសត្វនៅឡើយចាបាទរឿងមួយទៀតដែលកម្មវិធីរបស់យើងចង់លើកឡើងថា MOU មានប្រយោជន៍យ៉ាងដូចម្ដេចបាទកន្លែងនឹងហើយដែលធ្វើឲ្យភាគីថៃភាគច្រើនបានវិយតម្លៃថា MOU ពិតជាមានប្រយោជន៍កញ្ញាធនាចា៎ពីព្រោះថាប្រសិនបើគេវិភាគអញ្ចឹងគេថាប្រសិនបើទុកឲ្យ MOU នឹងដំណើរការជាមួយក្រុមគណៈកម្មការព្រំដែនដែលហៅថា JBC ក្រុមនឹងធ្វើការទៅវាអត់មានបញ្ហារវាងរដ្ឋាភិបាលនិងរដ្ឋាភិបាលដូចពីបច្ចុប្បន្ននេះយើងអត់មានបញ្ហាទេសម្រាប់យើងក៏ប៉ុន្តែក្នុងនោះគឺភាគីថៃទេដែលរវល់ច្រើនហើយក៏ធ្វើឲ្យមានការស្មុគស្មាញនិងពិបាកច្រើនក្នុងការវិភាគរឿងនេះព្រោះអ្នកខ្លះជេរទៅរដ្ឋាភិបាលថាបណ្ដោយឲ្យរឿងនឹងកើតឡើងអញ្ចឹងអ្នកខ្លះថាជុំមិនក៏មិនដោះឲ្យលឿនមកអីអញ្ចឹងមកលោកឯងឡាយទៅខលខោដោនcountdown ហ្នឹងឯង countdown countdown ហ្នឹងនៅកន្លែងណានោះយ៉ាងរំភើយផាយផាត់លោកអភិសិទ្ធអើយមិនដេចក៏មិនមកគិតពីរឿងជនជាតិថៃ7នាក់នេះហោខាងក្រហមហ្នឹងក៏និយាយទៀតថាអីមិនត្រូវមកគិតអា7នាក់ដែលចាប់ម្សិលមិញនោះទេវាខុសច្បាប់ប្រទេសគេដូច្នេះឲ្យជាប់គុកសិនទៅគិតរឿង7នាក់ពួកខ្ញុំនេះមេដឹកនាំអាក្រហមខ្ញុំនេះជាប់7នាក់ហ្នឹងអូ7ហើយ7គាត់ថាមិនក៏មិនដោះអា7ខ្ញុំនឹងសិនចាស្ដាប់សំឡេងអ្នកស្រីដែលជាប្រធានបដអសន្នរបស់ក្រុមអាក្រហមគាត់មានប្រសាសន៍សំហេតុសំផលរបស់គាត់កញ្ញាតាណាមើលទៅទំនងដែលគាត់ថាគិតអីអា7ទៅនេះឲ្យវាខុសពេញទីចូលទឹកដីរបស់គេខុសច្បាប់អត់មានវីសាអត់មានសុំអនុញ្ញាតអីដូច្នេះវាគួរតែជាប់គុកនៅក្នុងប្រទេសកម្ពុជាហើយគិតពីរឿងនេះពីរឿង7អ្នកខ្ញុំនេះអត់មានខុសអីសោះធ្វើតាមរដ្ឋធម្មនុញ្ញប្រជាធិបតេយ្យរដ្ឋធម្មនុញ្ញរបស់ថៃអនុញ្ញាតឲ្យធ្វើហើយមិនក៏ជាប់គុកដល់ផ្លេចអញ្ចឹងធានានៅក្រៅឃុំក៏អត់ទៀតបាទសូមជួយស្ដាប់ប្រសាសន៍របស់លោកស្រីដែលជាប្រធានរបស់ក្រុមអាក្រហមថៃបាទបង្ហាញឲ្យឃើញថាយើងត្រូវការភាពយុត្តិធម៌នៅផែនដីលើផែនដីនេះតោះលេខ